ចប់ហើយអាហាសកម្លាំងដាវនេះមានតែមហាមេដែលខ្លាំងពូកែខាងកម្លាំងក្នុងប៉ុណ្ណោះទើបអាចបញ្ចេញបានវាច្បាស់ជាស្នាដៃរបស់មហាមេដែលបានមកលេងត្រកូលឈិនរបស់យើងហើយខ្ញុំបាទធានសូមអញ្ជើញលោកមហាមេជាន់ខ្ពស់បង្ហាញខ្លួនមិនបាច់រកទៀតទេខ្ញុំនៅទីនេះឈិនធានហូឯងនិយាយអីផ្ដេសផ្ដាស់ហ្នឹងឯងក្មេងប្រកាច់សោះនៅតែគិតថាខ្លួនឯងជាមហាមេនោះទៀតមិនធំដឹងក្តីសោះចាស់ត្រកូលឈិនរបស់យើងបានស្វែងរកតែរកមិនឃើញដំណឹងរបស់មហាមេនោះទេមហាមេមិនចង់បង្ហាញខ្លួនទេគ្មានអ្នកណារកគាត់ឃើញទេមើលទៅលោកមហាមេជាន់ខ្ពស់មិនព្រមបង្ហាញខ្លួនគឺចង់ឲ្យយើងប្រកួតគ្នាបន្តប្រកួតកណ្ដាប់ដៃបន្តការប្រកួតទៅបានពូធំឈិនយូឈៀនអញឥឡូវនេះសំបីតែឈោក៏ឈោមិននឹងដែរមិនប្រញាប់ចុះចាញ់ទៅយើងមិនចុះចាញ់ទេឥឡូវខ្ញុំនឹងវាជាមួយឯងប្រកាសហើយមែនទេសៀវហ៊ូការប្រកួតនេះមិនមែនជារឿងលេងសើចទេណាឯងឆាប់ទៅឥឡូវគិតចង់ទៅគឺហួសពេលហើយអាសក់ក្បាលបើឯងថាឯងចង់វាយថ្ងៃនេះខ្ញុំនឹងប្រដៅឯងឲ្យបានមេរៀនសៀវហ៊ូមិញនេះជាការឆេវឆាវមួយពេលមិនរាប់ទេបងស្រីខ្ញុំដឹងកម្រិតខ្លួនអញហើយទុកឲ្យខ្ញុំទៅសៀវហ៊ូអញទៅតែនិយាយថាឲ្យតែពួកយើងទទួលអញបីដៃមិនដួលគឺពួកយើងឈ្នះមែនទេត្រូវហើយផ្ទុយទៅវិញបើឯងចាញ់អញត្រូវយកបងស្រីអននេះចេញពីផ្ទះដោយដៃទេចេញឲ្យឆ្ងាយពីត្រកូលឈិនទៅចាប់ផ្ដើមទៅបងស្រីអញទទួលខ្ញុំពីរដៃក៏ទ្រាំលែងបានហើយសម្រាប់ដោះស្រាយអាតូចដូចឯងនេះមួយដៃក៏ល្មមហើយនៅសល់ពីរដៃទៀតដួលហើយលោកម្ចាស់តូចពូកែណាស់សៀវហ៊ូបន្ទាប់ពីនេះឯងត្រូវប្រយ័ត្នអីចឹងហើយការហ្វឹកហាត់ក្បាច់គុណរបស់ខ្ញុំក៏អាចការពារនាងបានដែរពេលប្រឈមមុខនឹងខ្ញុំឯងនៅហ៊ានធ្វេសប្រហែលកំពុងរកស្លាប់ហើយសៀវហ៊ូប្រយ័ត្នបងស្រីសៀវហ៊ូបងស្រីមិនអីទេកុំថាអត់អីមិនក៏ធ្វេសប្រហែសបានមិនថាពេលណាទេបងស្រីនឹងការពារឯងដោយមិនគិតពីអ្វីទាំងអស់ក៏ដល់ពេលដែលខ្ញុំត្រូវការពារនាងវិញដែរបងស្រីចុះទៅមុនទៅបន្ទាប់ពីនេះទុកឲ្យខ្ញុំចាត់ការចំតែប៉ុន្តែអីគេប៉ុន្តែឯងទាំងពីរចុងក្រោយអ្នកណាមកទទួលកណ្ដាប់ដៃមួយនេះកុំបំពានច្បាប់ក្មេងលេវលើអញគិតថាបងស្រីឯងទទួលកណ្ដាប់ដៃនេះជំនួសឯងគឺគ្មានអ្វីកាត់ឡើងទេខ្ញុំនៅសល់មួយកណ្ដាប់ដៃទៀតខ្ញុំប្រាប់ឯងថាថ្ងៃនេះទ្រព្យសម្បត្តិគ្រួសារឯងខ្ញុំនឹងយកវាឲ្យបានខ្ញុំបដូរចិត្តហើយបន្ទាប់ខ្ញុំនឹងវាយផ្ដួលឯងឲ្យអស់ពីកម្លាំងហឹមចូលមកក្មេងកញ្ចាស់នេះកាត់អីច្បាស់ជាមានអារម្មណ៍ថាខ្លួនគេទន់ខ្សោយណាស់ហេតុអីបានជារាល់ដងគេអាចដកកម្លាំងរបស់ខ្ញុំអស់70ទៅវិញយ៉ាឯងចាញ់ហើយសៀវហូយើងឈ្នះហើយមិនក៏អាចទៅរួចមិនក៏ខ្ញុំអាចចាញ់ក្មេងកញ្ចាស់នេះទៅវិញហឹមធីជុនកំពុងតែបែកអារម្មណ៍ហើយខ្ញុំឃើញធានធីវូវីចេញមកគ្មានក្បួនខ្នាតសោះធាតឈួនមិនក៏អាចចាញ់អីចឹងសៀវហ៊ូអញពិតជាធ្វើឲ្យពួកយើងភ្ញាក់ផ្អើលខ្លាំងណាស់លោកកំឡោះតូចពិតជាមានកម្លាំងខ្លាំងពីកំណើតមែនសូម្បីតែចិនធាតឈួនក៏អាចវាយឈ្នះបានដែរមេគ្រូសាពួកយើងបានឈ្នះការប្រកួតហើយឥឡូវនេះលោកអាចបំពេញការសន្យារបស់លោកហើយលែងចង់បានផ្ទះសម្បែងរបស់ខ្ញុំទៀតហើយមែនទេហោមុននេះបងស្រីឯងបានឡើងទៅលើសង្វៀនជួយទប់កណ្ដាប់ដៃឲ្យឯងនេះក៏ហៅថាឈ្នះដែរត្រូវហើយការប្រកួតលើសង្វៀនគឺមិនដែលមានច្បាប់អនុញ្ញាតឲ្យជួយនៅពាក់កណ្ដាលផ្លូវនោះទេទឹកនេះអត់រាប់ទេពួកលោកមិនរក្សាពាក្យសម្ដីទេឈិនយូស្វានឯងជាអ្នកបំពានច្បាប់មុនគេចំណែកពួកយើងគ្រាន់តែធ្វើទៅតាមច្បាប់តែប៉ុណ្ណោះប្រសិនបើតកូទី3របស់ពួកឯងចង់រក្សាផ្ទះនេះត្រូវតែវាប្រកួតម្ដងទៀតជាមួយខ្ញុំនិងព្រឹទ្ធាចារ្យយ៉ងសឹងពួកលោកបំពានពេកហើយកូនលោកស្រីច្បងទៅតែមានវ័យក្មេងចម្លែកពួកលោកវិញរៀនក្បាច់គុណអស់រយៈពេល4ទៅ5ឆ្នាំនាងអាចជាគូប្រកួតរបស់ពួកលោកបានយ៉ាងម៉េចបើវាមិនឈ្នះគឺជានាងគ្មានសមត្ថភាពសម្រាប់ដែលការពារផ្ទះខ្លួនឯងមិនបានទោះបណ្ដេញចេញពីត្រកូលឈិនក៏ដោយចុះដឹងច្បាស់ថាបងស្រីមិនមែនជាគូប្រកួតរបស់ពួកវាទេហើយនៅតែបង្ខំគាត់ឲ្យបន្តប្រយុទ្ធតើនេះមិនមែនជាការបំពានខ្ញុំច្បាស់ទេ
Chen Yi Vsi Viễn បន្តមើងងាយឬមួយក៏ប្រមូលអីវ៉ាន់នាំប្អូនឯងចេញពីត្រកូលឈិនទៅជ្រើសរើសមួយទៅបើអីចឹងមកប្រកួតគ្នាទៅអាហេលោកកំឡុះតូចទោះបីជាបន្តិចមុននេះលោកកំលុះបានឈ្នះ Chen Thi Queen ដោយកម្លាំងធម្មជាតិក៏ដោយប៉ុន្តែយ៉ាងណាអ្នកមិនបានហាត់រៀនទេមិនមែនជាគូប្រកួតរបស់គាត់ទេបើមិនអីចឹងកុំប្រកួតអីល្អជាងសៀវហ៊ូអញធ្វើបានច្រើនល្មមហើយបន្ទាប់មកទុកឲ្យបងស្រីដោះស្រាយចុះប៉ុន្តែបងស្រីខ្ញុំពិតជាមិនព្រមឲ្យផ្ទះរបស់យើងទៅអ្នកណាទេទោះបីជាមានឱកាសតែបន្តិចបន្តួចក៏ដោយខ្ញុំក៏ត្រូវតែស៊ូដែរអ្នកនាងធំឲ្យខ្ញុំជាមួយមិត្តរួមបន្ទប់ឡើងទៅបង្អង់កម្លាំងគេសិនកុំអាលអួតពេកពេលគ្រូសារួមដៃគ្នាប្រហែលជាមិនមែនជាគូប្រកួតអញទេអាហោះគ្រាន់តែមួយក្បាច់សោះអាចវាឈ្នះគេទាំងពីរអ្នកបានប៉ាកម្លាំងប៉ាកាន់តែខ្លាំងឡើងហើយមួយក្បាច់ក៏ទុកមិនបានមនុស្សឥតបានការទាំងពីរអ្នកហេឈ្វៀនដល់វិញអញហើយកុំថាខ្ញុំមិនឲ្យឱកាសឯងបើមិនចង់ជិះចាប់គួរតែចុះចាញ់ពីឥឡូវទៅខ្ញុំបានសន្យានឹងប៉ាម៉ាក់ខ្ញុំថានឹងការពារផ្ទះនេះឲ្យបានល្អរឹងរូសម្លេះកុំបន្ទោសខ្ញុំដៃវែងដូចជាលំពេងរកងាប់ចេញយូស្វៀននៅមិនទាន់ចុះចាញ់ទៀតឬការប្រកួតនេះខ្ញុំភ្នាល់ទាំងអនាគតខ្ញុំនិងសៀវហ៊ូទោះស្លាប់ក៏មិនចុះចាញ់ដាច់ខាតល្អខ្ញុំនឹងវាអ្នករហូតតតែអ្នកព្រមទទួលស្គាល់ការប្រដាល់ក្រោមដេកចប់ហើយមិនទាន់ចប់ទេ